AMI Sport ដើម្បីកីឡាព្រឹត្តិការណ៍កីឡាបាល់ទាត់មិត្តភាពពានរង្វាន់បណ្ឌិតហ៊ុនម៉ាណែតឆ្នាំ2023រៀបចំឡើងនៅទឹកដីនៃស្រុកសំរោងខេត្តកៅមានក្រុមសរុបចូលរួមចំនួន10មកពី10វិទ្យាល័យក្នុងស្រុកសំរោងក្នុងពិធីបើកការប្រកួតនៅថ្ងៃសៅរ៍ទី18ខែមីនាឆ្នាំ2023អាដាមម៉ៅហាវណ្ណារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានបង្ហាញនៅក្តីរីករាយដែលបានចូលរួមសារជាថ្មីជាមួយប្រតិភូកីឡាករក្នុងពិធីបើកផ្លូវការនេះអាដាមក៏បាននាំយកនៃការផ្ដាំផ្ញើសួរសុខទុក្ខនិងការកោតសរសើររបស់សម្ដេចតេជោហ៊ុនសែនសម្ដេចគតិប្រធមបណ្ឌិតប៊ុននីហ៊ុនសែននិងអាដាមហ៊ុនម៉ាណែតជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការប្រជាពលរដ្ឋនៃស្រុកសំរោងផងដែរអាដាមក៏បានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរមូលដ្ឋានគ្រប់កម្រិតថ្នាក់ដឹកនាំប្រតិភូកីឡាបណ្ដាក្រុមហ៊ុននិងសប្បុរសជននានាកីឡាករទាំងអស់ព្រមទាំងអ្នកពាក់ព័ន្ធដែលបានចូលរួមជួយរៀបចំគាំទ្រនិងឧបត្ថម្ភដល់ព្រឹត្តិការណ៍នេះឲ្យលេចចេញជារូបរាងឡើងអាដាមបានគូបញ្ជាក់ទីថាការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទាត់នេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការផ្តល់ឱកាសដល់យុវជនបានលេងកីឡាដើម្បីសុខភាពនិងចាក់ចេញពីគ្រឿងញៀនដែលអនុលោមតាមពាក្យស្លោកប្រជាជនម្នាក់លេងកីឡាមួយមុខការលេងកីឡាមិនត្រឹមតែផ្តល់ឲ្យយើងនៅសុខភាពល្អប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយពង្រឹងនៅមិត្តភាពនិងចំណងសាមគ្គីភាពសូមជម្រាបជូនថានេះឱកាសនៃពិធីបើកព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទាត់ពានរង្វាន់មិត្តភាពអាដាមបណ្ឌិតហ៊ុនម៉ាណែតឆ្នាំ2023ក៏មានការប្រកួតមិត្តភាពកិត្តិយសបើកឆាករបស់កីឡាករមកពីក្រុមកីឡាបាល់ទាត់ពេញហួតដែលដឹកនាំដោយអាដាមម៉ៅហាវណ្ណាលផងដែរAMI Sport ដើម្បីកីឡា